វិញ្ញាណយើងហ្នឹងអញ្ចឹងណាវិញ្ញាណហ្នឹងវាកើតហើយវារលត់ហើយណាអនិច្ចាវត្តសង្ខារាណាឬក៏ថាយ៉ាងកេញសមុទយធម្មំសពន្តੰនិរោធធម្មន្តៈធម្មជាតិណាដែលមានការកើតឡើងហើយតែងរលត់ទៅហ្នឹងហើយប៉ុន្តែវាជាបច្ច័យហ្នឹងដែលយើងតែងឮប្រសង់សូត្រអនន្តរបច្ចយោសមនន្តរបច្ចយោហ្នឹងព្រះពុទ្ធអង្គម្ដែងគម្ពីរមហាប្រធានហ្នឹងវិញ្ញាណដែលរលត់ទៅមុនជាអនន្តរបច្ច័យឲ្យវិញ្ញាណកើតតមកទៀតមិនមានរវាងចន្លោះអនន្តរៈហ្នឹងវិញ្ញាណហ្នឹងចឹងឯងចឹងគណៈមួយរលត់ទៅកើតមួយទៀតគណៈមួយរលត់ទៅកើតមួយទៀតលឿនណាស់ណាវិញ្ញាណយើងកំពុងនេះនៅរស់នេះនៅវិញ្ញាណណាហ្នឹងឯងដែលយើងនៅរស់ហើយណាហើយស្លាប់ហ្នឹងគឺវាបាត់វិញ្ញាណអបេតវិញ្ញាណណោនិរដ្ឋังវកលឹងករាំងហ្នឹងឯងលោកស្ដាប់ទៅបានសម្រេចព្រះអរហន្តណាព្រះថេរៈពោតិកតទេសថេរៈហ្នឹងស្ដាប់អចិរੰវត្តយ៉ាងកាយោព្រះអង្គដែងអបេតវិញ្ញាណណោវិញ្ញាណប្រាស់ទៅដូចកត់អស់ហើយរកប្រយោជន៍គ្មានអញ្ចឹងលោកចាប់បានត្រង់ឯថាអញ្ចឹងអាស្លាប់ហ្នឹងបាត់វិញ្ញាណអញ្ចឹងអាដែលនៅរស់ហ្នឹងនៅវិញ្ញាណទេតើហ្នឹងឯងដល់នៅវិញ្ញាណលោកអត់ប្រកាន់ថានៅខ្លួនលោកព្រោះវិញ្ញាណហ្នឹងវាមានការកើតរលត់ទៅកើតតតតមកនៅអីនៅទៅគឺណាវិញ្ញាណឲ្យតែមិនមែនជាតួខ្លួនយើងយើងអត់នៅក្នុងលោកនេះយើងអត់មានក្នុងលោកដតីនេះឯងចឹងគឺសម្បត្តិព្រះនិព្វានអញ្ចឹងទៅជាតែខំប្រឹងបន្ថែមទៅទៀតទៅព្រោះយើងដឹងថាអ្វីអ្វីមុខតែយើងលះបង់ចោលទៅទេក្នុងបច្ចុប្បន្នហ្នឹងយើងខ្ញុំណាអីបាសកបាសិកាចាស់ចាស់យើងមិននៅប្រហែលឆ្នាំទៀតកាលដែលនៅក្មេងៗចេះគិតដោយអាយុវែងដល់មកចាស់ហ្នឹងខ្ញុំណា60ផ្លាយ65ឥឡូវនេះហ្នឹងហើយនឹកទៅឃើញដូចបងបងអីអេបើគាត់បាត់បង់ជីវិតដោយគ្រោះថ្នាក់អីចឹងណាឬក៏សម័យលោកពតអីគេសម្លាប់គាត់អីអីហ្នឹងចឹងទៅអាហ្នឹងថាវាមានឧបទ្វហេតុមានគ្រោះថ្នាក់អីចឹងបងម្នាក់នោះគាត់ឈឺហ្នឹងរួចពីសម័យលោកពតមកហើយប៉ុន្តែឈឺឈឺដូចមហារាជកំពង់កណាបងប្រុសទី2ហ្នឹងក៏បាត់បង់ជីវិតទៅតាំងពីអាយុ44ហ្នឹងឯងអាយុ44ឆ្នាំហើយមើលមើលតិចមែនទេណាណាហើយតើដល់មកចាស់ហើយបានបាននឹកឃើញអាយុ30 40អីហ្នឹងអាយុតិចមែនទេណាមួយជាតិមួយជាតិកើតមកបាន30ផ្លាយបងណាប្រុសអីផ្សេងផ្សេងទៀតបងស្រីម្នាក់នោះអាយុជាង20ហ្នឹងឯងរៀបការទៅទៅមានកូនមួយចូលសម័យលោកពតទៅដូចថាខ្វះសុខភាពអនាម័យក្នុងការឆ្លងទន្លេហ្នឹងក៏បាត់បង់ជីវិតទៅអាយុ21អីចឹងគេថាកើតមកមួយជាតិអាយុតិចតិចមែនទេណាហ្នឹងនៅពីក្មេងមើលមិនដឹងទេវានៅក្មេងណាណាមើលឃើញដីចំការពុកអីឃើញដងអីដូចធំធំណាមកឥឡូវឃើញតូចតូចឃើញដីចំការក៏តូចឃើញស្រះទឹកក៏ពីដើមឃើញធំឥឡូវឃើញតូចហ្នឹងហើយហ្នឹងគឺគ្រាន់តែរំលឹកពីរឿងជីវិតយើងទោះជាបានមកដល់ចាស់ចាស់ហើយក៏មិនជានៅប្រហែលខែប្រហែលថ្ងៃអីទៅដែរហ្នឹងឯងអញ្ចឹងគឺយើងមានតែថាសន្សំសេចក្តីសុខផ្លូវចិត្តនេះឲ្យយើងដូចថាមានទីពឹងណាក្នុងជីវិតរបស់យើងព្រោះយើងបានសទ្ធាកម្មសកតាសទ្ធាកម្មសកតាបញ្ញាមកយើងដឹងថាជីវិតហ្នឹងមិនមែនស្លាប់ទៅសូន្យទេមិនមែនបញ្ចប់ត្រឹមស្លាប់ហ្នឹងទេហ្នឹងហើយវាមានបដិសន្ធិទៅទៀតតែថានៅជាបឋិជនវានៅសម្គាល់មានអត្តាមានទូខ្លួនទៅកើតទៀត ហ្នឹងឯងហ្នឹងវាជាតួទិដ្ឋិណាប៉ុន្តែមិនមកក៏នៅតែធ្វើបុណ្យបានអញ្ចឹងព្រោះយើងដឹងថាបុណ្យហ្នឹងនាំយើងទៅកើតទៀតបុណ្យហ្នឹងនាំឲ្យយើងបានសុគតិភពបុណ្យហ្នឹងនាំឲ្យយើងបានសេចក្តីសុខហ្នឹងយើងនៅតែធ្វើបុណ្យបានអញ្ចឹងបើឧច្ឆេទទិដ្ឋិអាហ្នឹងស្លាប់ទៅសូន្យអត់មានធ្វើបុណ្យធ្វើអីទេហ្នឹងហើយសបាយអស់ចិត្តមិត្តអស់ចង់ដល់មុនស្លាប់ហ្នឹងស្លាប់ទៅយកអីទៅមិនបានទេស្លាប់ទៅអស់សបាយអីអីចឹងទៅអាហ្នឹងមិច្ឆាទិដ្ឋិធ្ងន់ទៅតែអត់មានគិតជាយាមពេញបុណ្យកុសលអីទេអាហ្នឹងហៅឧច្ឆេទទិដ្ឋិបើសាសតទិដ្ឋិអាហ្នឹងនៅតែយល់ខុសអញ្ចឹងព្រោះយល់ឃើញមានអត្តាទៅកើតទៀតណាមានអត្តាសត្វបកុលតួខ្លួនយើងគេទៅកើតទៀតប៉ុន្តែខំធ្វើបុណ្យយល់ថាទៅកើតទៀតបុណ្យនាំទៅកើតចឹងបុណ្យឲ្យសុខហ្នឹងហើយប៉ុន្តែដល់តែពេលយើងសិក្សាពធរឿយរឿយទៅបានបញ្ញាចម្រើនឡើងទៅវាអត់មានអត្តាសត្វបុគ្គលអីទូខ្លួនយើងគេអីស្ទុះអន្ទោលទៅដូចព្រលឹងដូចអីទេគឺបញ្ញាឃើញបច្ច័យស្លាប់ទៅកម្មជាបច្ច័យឲ្យបដិសន្ធិអានុភាពកម្មកម្មហ្នឹងបញ្ញកម្មឬបាបកម្មហ្នឹងហើយបាបកម្មឲ្យបដិសន្ធិអកុសលវិបាកបដិសន្ធិនរកប្រែតទេឆានអសុរកាយទៅបើបុណ្យកុសលវិបាកបដិសន្ធិណាដោយបុណ្យហ្នឹងជាបច្ច័យហ្នឹងហើយអត់មានព្រលឹងអីវិញ្ញាណអីហោះស្ទុះអន្ទោលទៅទេហ្នឹងហើយវិញ្ញាណហ្នឹងវាដូចភ្លើងទៀននេះចឹងហ្នឹងហើយលោកម្ចាស់ឲ្យភ្លើងទៀនហ្នឹងឯងអាស្រ័យកមួនអាស្រ័យបច្ឆេះអណ្ដាតហ្នឹងវាឆេះវាឆេះនៅនឹងបច្ឆេះហ្នឹងហើយកមួនហ្នឹងវាអត់អណ្ដាតហ្នឹងវាអត់ចេះផុតអំពីបច្ឆេះទៀនហើយហោះស្ទុយអីទៅវាអត់វាអត់ចឹងទេអណ្ដាតទៀនហ្នឹងយើងមើលអណ្ដាតទៀនហ្នឹងឯងវាអត់មានដាច់អំពីបច្ឆេះហ្នឹងហោះទៅទេហ្នឹងឯងវាត្រូវឆេះជាប់នៅនៅបច្ឆេះនឹងកមួនហ្នឹងអញ្ចឹងយ៉ាងណាមិញមហាភូតរូប4យើងដីទឹកភ្លើងខ្យល់នេះដូចកមួនទៀនអញ្ចឹងហើយវាមានភ្នែកជាច្មោះអណ្ដាតប្រសាទកាយហតិយវត្ថុវត្ថុរូបហ្នឹងវាមាន6ហ្នឹងឯងដូចជាបច្ឆេះទៀនអញ្ចឹងហ្នឹងឯងភ្នែកវាជាទីអាស្រ័យកើតនៃចក្ខុវិញ្ញាណទៅតិចវាជាទីអាស្រ័យកើតនៃសោតវិញ្ញាណទៅច្មោះអណ្ដាតកាយហតិយវត្ថុហតិយវត្ថុហ្នឹងជាទីអាស្រ័យកើតនៃមโนធាតុនិងមโนវិញ្ញាណធាតុទៅហ្នឹងឯងវិញ្ញាណហ្នឹងដូចជាអណ្ដាតទៀនអញ្ចឹងវិញ្ញាណណាវិញ្ញាណនេះវាអត់ចេះដាច់អំពីវត្ថុរូបហ្នឹងទៅតែឯងអញ្ចឹងទៅទេវាត្រូវអាស្រ័យនឹងបច្ឆេះហ្នឹងដូចជាអណ្ដាតទៀនហ្នឹងយ៉ាងណាគឺថាវិញ្ញាណវាអាស្រ័យនឹងវត្ថុរូបហ្នឹងហើយកើតហើយវារលត់ទៅហើយវាជាបច្ច័យឲ្យកើតតមកទៀតហ្នឹងឯងដូចអណ្ដាតទៀនអញ្ចឹងក៏រលត់ដែរណាពុទ្ធបរិស័ទយើងមើលអណ្ដាតទៀនហ្នឹងយើងមើលអត់ឃើញរលត់មែនប៉ុន្តែយើងគិតទៅដឹងវាឆេះហើយវារលត់ប៉ុន្តែវាវាឲ្យឆេះតមកទៀតចឹងហើយបានវាអស់វាឆេះអស់កមួនហ្នឹងឯងវាវាឆេះតតតអាឆេះហើយរលត់ទៅវាវាវាឲ្យឆេះតហ្នឹងឯងដូចភ្លើងឆេះព្រៃអញ្ចឹងយើងយើងដុតពីកើតទៅវារៀលទៅខាងលិចវាមិនមែនអាភ្លើងខាងកើតហ្នឹងទៅទៅនៅខាងលិចទេយើងយើងគិតមើលអាឆេះព្រៃខាងកើតវារលត់ហើយប៉ុន្តែវាឲ្យរៀលវាឆេះតហ្នឹងយើងហៅរៀលរៀលឆេះរៀលតតតតទៅហ្នឹងណាអណ្ដាតអណ្ដាតភ្លើងថ្មីថ្មីថ្មីទៀតវាអាស្រ័យនឹងព្រៃអាស្រ័យនឹងស្លឹកឈើមេឈើហ្នឹងវាចេះតែឆេះតតទៅទៀតអាឆេះមុនរលត់ទៅទេប៉ុន្តែវាឲ្យឆេះតទៅទៀតវិញ្ញាណយើងហ្នឹងអញ្ចឹងណាវិញ្ញាណហ្នឹងវាវាកើតហើយវារលត់ហើយណាអនិច្ចាវត្តសង្ខារាណាឬក៏ថាយ៉ាងកេញសមុទយធម្មំសពន្តតាំងនិរោធធម្មន្តៈធម្មជាតិណាដែលមានការកើតឡើងហើយតែងរលត់ទៅហ្នឹងហើយប៉ុន្តែវាជាបច្ច័យហ្នឹងដែលយើងតែងឮប្រសង់សូត្រ អនន្តរបច្ចយោសមនន្តរបច្ចយោហ្នឹងព្រះពុទ្ធអង្គម្ដែងគម្ពីរមហាប្រធានហ្នឹងវិញ្ញាណដែលរលត់ទៅមុនជាអនន្តរបច្ច័យឲ្យវិញ្ញាណកើតតមកទៀតមិនមានរវាងចន្លោះអនន្តរៈហ្នឹងវិញ្ញាណហ្នឹងចឹងឯងទៀតគណៈមួយរលត់ទៅកើតមួយទៀតគណៈមួយរលត់ទៅកើតមួយទៀតលឿនណាស់ណាវិញ្ញាណយើងកំពុងនេះនៅរស់នេះនៅវិញ្ញាណណាហ្នឹងឯងដែលយើងនៅរស់ហើយណាហើយស្លាប់ហ្នឹងគឺវាបាត់វិញ្ញាណអបេតវិញ្ញាណណោនិរដ្ឋังវកលឹងករាំងហ្នឹងឯងលោកស្ដាប់ទៅបានសម្រេចព្រះអរហន្តណាព្រះថេរៈពោតិកតទេសថេរៈហ្នឹងស្ដាប់អចិរੰវត្តយ៉ាងកាយោព្រះអង្គដែងអបេតវិញ្ញាណណោវិញ្ញាណប្រាស់ទៅដូចកត់អស់ហើយរកប្រយោជន៍គ្មានអញ្ចឹងលោកចាប់បានត្រង់ឯថាអញ្ចឹងអាស្លាប់ហ្នឹងបាត់វិញ្ញាណអញ្ចឹងអាដែលនៅរស់ហ្នឹងនៅវិញ្ញាណទេតើហ្នឹងឯងដល់នៅវិញ្ញាណលោកអត់ប្រកាន់ថានៅខ្លួនលោកព្រោះវិញ្ញាណហ្នឹងវាមានការកើតរលត់ទៅកើតតតតមកនៅអីនៅទៅគាត់ណាវិញ្ញាណឲ្យតែមិនមែនជាតួខ្លួនយើងយើងអត់នៅក្នុងលោកនេះយើងអត់មានក្នុងលោកដតីនេះឯងចឹងគឺសម្បត្តិព្រះនិព្វានព្រោះទិដ្ឋិលះដោយអរិយមគ្គទៅវាអត់កើតវាអត់កើតតមកទៀតហ្នឹងឯងព្រះនិព្វានហ្នឹងគឺកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈមិនកើតឡើងហ្នឹងហើយនឹងការដែលយល់ត្រូវសមាទិដ្ឋិបាទយើងនៅសម្គាល់ថាមានខ្លួនយើងទៅកើតទៀតអាហ្នឹងជាបឋិជនវានៅមានអាហ្នឹងអទិដ្ឋិហ្នឹងប៉ុន្តែណាដោយច្រើនពុទ្ធបរិស័ទយើងណាហ្នឹងឯងដែលយល់ថាយើងទៅកើតទៀតហ្នឹងសម្គាល់មានសត្វណាមានសត្វមានបុគ្គលហើយប៉ុន្តែយើងធ្វើបុណ្យបានណាបើយើងមានសទ្ធាជឿបុណ្យណោះហ្នឹងឯងមិនមែនទៅកើតឯងឯងអីចឹងទៅមនុស្សទៅកើតមនុស្សសត្វទៅកើតសត្វអីវាអត់យល់ខុសជ្រៅទៅដល់ប៉ុណ្្នឹងទេគ្រាន់តែដឹងថាមានពលឹងមានវិញ្ញាណអីទៅកើតទៀតប៉ុន្តែត្រូវទៅកើតដោយបុណ្យហ្នឹងឯងអាហ្នឹងយើងខំធ្វើបុណ្យហើយតែដល់ទៅយើងធ្វើយើងប្រាថ្នាព្រះនិព្វានហ្នឹងហើយឲ្យបានដល់ព្រះនិព្វានអញ្ចឹងទៅឧបនិស្ស័យទានូបនិស្ស័យសីលោបនិស្ស័យភាវនូបនិស្ស័យបានជួបព្រះធัวទៅចម្រើនសតិចម្រើនបញ្ញាទៅបានយើងដឹងថាអូអត់មានសត្វទេណាវាមានតែបច្ច័យនិងផលរបស់បច្ច័យក្នុងជីវិតរបស់យើងហ្នឹងណាតាំងពីដើមមករហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងសន្មត់មួយអង្គមួយអង្គម្នាក់ម្នាក់ថាយើងហ្នឹងណាអាហ្នឹងសន្មត់ទេប៉ុន្តែអ្វីដែលនៅក្នុងយើងម្នាក់ម្នាក់ហ្នឹងគឺបច្ច័យនិងផលរបស់បច្ច័យហ្នឹងហើយអាហ្នឹងហៅថាបដិច្ចសមុបាទធម៌ទាំងហើយនឹងផលរបស់បដិច្ចសមុបាទធម៌ហ្នឹងហ្នឹងហើយហៅថាបដិច្ចសមុបាទៈនិងបដិច្ចសមុបណ្ណៈហ្នឹងហើយបដិច្ចសមុបាទហ្នឹងវាជាបច្ច័យហ្នឹងហើយហើយផលនៃបច្ច័យកើតឡើងតតតគ្នាអញ្ចឹង។